ស្វាគមន៍សប្តាហ៍ថ្មីនៃកម្មវិធី Let's Complete It I Get Special ឬក៏ភ្ជាប់ពាក្យសម្ដីជាប់អីជាមួយគ្នាច្បាស់លាស់សិនបាទខ្ញុមអាចបង្ហាញមុខទៅប្រកែរវាថាស្គីតស្គីតអីដូចគេអញ្ចឹងណាហេតុអ្វីបានមិនចេះលួងចឹងនេះគឺខ្ញុំចង់និយាយថាបើឲ្យជារឿងផ្លែជាសប្តាហ៍មុនបងលេពី Facebook គាត់ឈ្មោះអីបងហ្វេសប៊ុកគាត់ឈ្មោះគីមឡេងបៃសើលឡេតស complete it ចន្លោះ at កំបាំង I guess special ផ្សាយជូនទស្សនានៅថ្ងៃប្រហោះទី 28 កក្កដាវេលាម៉ោង 7 យប់ទៅលើកញ្ចក់ទូរទស្សន៍ MyTV តែមួយគត់